គ nee ្នាកំពុងរងຕົកហេតុអ្វីមកត្រូវផ្ចាញ់ផ្ cial ភរយាលោកគ្រូអេភូថងផ្ទុះកំហឹងទាំងយប់ខឹងគេចោទថាសំដែង Wikim ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា រឿងយេអតិតៈស្ដាច់ប្រដាល់គុណខ្មែរអ្នកស្រីសាំងសូម៉ាលីបានសរសេរឆ្លើយតបទៅនឹងម្ចាស់កណេនីមួយឈ្មោះខុនសារឿនដែលបានចោទប្រកាន់គ្រូសាសាអ្នកស្រីថាសម្ដែងរឿងលោកគ្រូអេពូថងចូលសម្រាប់ព្យាបាលជំងឺកូវីដ -19 ក្នុងកោបំណងអវ័យមួយអ្នកស្រីសាំងសូម៉ាលីបានផ្ទុះកំហឹងជាខ្លាំងនឹងបានហៅបរិសុទ្ធនោះនឹងក្រុមគ្រូសាសាមកចូលរួមសម្ដែងនៅមណ្ឌលព្យាបាលជំងឺកូវីដ -19 នៃពហុកលលឋានអូឡាំពិកជាមួយគ្នាដើម្បីឲ្យដឹងការពិតឬសម្ដែង អ្នកស្រីសាងសម៉ាលីបានបង្ហោះសារនៅកណេន័យ Facebook អ្នកស្រីយ៉ាងដូចនេះថាលោកខូនសារឿនខ្ញុំដូចជាមិនដ័យស្គាល់លោកហើយក៏មិនដ័យទៅធ្វើអីលោកឬប៉ះពាល់លោកឯងហេតុអីសំដីលោកឯង សម្ដីអនជាងក្មេងពៀលទៅទៀតបើលោកឯងថាខ្ញុំសម្ដែងចឹងលោកឯងនាំគ្រួសារលោកឯងទៅសម្ដែងនៅមណ្ឌលកូវីដ19នៅពិហុកកលលឋានអូឡាំពិកមកចឹងហើយនាំគ្រួសារមកឲ្យច្រើនផងណាខ្ញុំចាំទទួលនៅមណ្ឌលអូឡាំពិកនឹងឯងលោកពូឯងមកអាក្រក់ហើយគំនិតអាក្រក់ទៀតបើពូទំនេរពេកខំធ្វើការឲ្យបានច្រើនទៅយល់នៅលោកឯងនេះបੰដឹងជាមនុស្សប្រភេទអីទេដາថាទៅឲ្យថាគេចេះចច ទាំងដែលខ្ញុំមិនដាយស្គាល់ឬធ្វើអីលោកឯងទេ យល់យីសំដែងលោកអ៊ុយលោកសូមរំលឹកថាអតីតស្ដេចប្រដាល់គុណខ្មែរទុសវាត់1990និង2000លោកគ្រូអេពូថងពេលនេះកំពុងធ្លាក់ខ្លួនឈឺធ្ងន់ស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់បន្ទော်ពីអតីតកីឡាកររូបនេះឆ្លងជំងឺកូវីដ19កាលពីចុងសប្តាហ៍មុននេះបើយងតាមកាយដឹងពីប្រភពគៀកចិត្តនិងភាររាជ្យលោកអេពូថងបានបង្ហើបប្រាប់អង្គភាពសារព័ត៌មាន SBM News មុននេះបន្តិចតាមប្រព័ន្ធសាមម៉េសសិនជឺដោយបញ្ជាក់ថាអតីត អតីតកីឡាករស្ដេចប្រដាល់រូបនេះកំពុងនៅបន្ទប់សង្គ្រូបន្ទាន់ស្ថិតក្នុងមណ្ឌលពហុកលឋានជាតិអូឡាំពិកអតីតកីឡាករស្ដេចប្រដាល់គុនខ្មែរនឹងជាគ្រូបង្រឹកផងនោះបានចូលសម្រាប់ពេទ្យរយៈពេល1សប្ដាហ៍មកហើយក្រោយពីក្រុមគ្រូពេទ្យតេស្តរកឃើញវិជ្ជមានហើយបានបញ្ជូនទៅព្យាបាលភ្លាមភ្លាមតែម្ដងក្រៅពីជំងឺ COVID-19 អតីតកីឡាករដែលមានវ័យ46ឆ្នាំរូបនេះក៏កំពុងមានជំងឺប្រចាំកាយដូចជាលិសជាតិអាស៊ីតខ្លាញ់រំបីដងសំពី សរសៃប៉ដុងនឹងលឺជាតិស្គរផងដែរប៉ុន្តែមានសេចក្តីរាយការណ៍ថាអតីតកីឡាករស្ដាច់ប្រដាល់អេពូថងបានធូរស្រាល២ជំងឺច្រានហើយបន្ទាប់ពីទទួលបានការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យគេនៅមិនទាន់ដឹងថាហេតុអ្វីបានជាម្ចាស់កណេនៃឈ្មោះខួនសារឿននោះបង្ហោសសារចោទប្រកាន់គ្រួសារអ្នកស្រីសាំងសូម៉ាលីថាយករឿងលោកគ្រូអេពូថងចូលសម្រាប់ព្យាបាលជំងឺ COVID-19 នៅពិហុកលលឋានអូឡាំពិកនោះជារឿងសំដိုင်းនោះទេខណៈអង្គការសាព័ត៌មាន SBM News ព្យាយាមទេ តុងសាក់សួរលោកខូនសារឿនតាមប្រព័ន្ធសាម៉េសិនតែលោកមិនទាន់មានការឆ្លើយតបទោះយ៉ាងណាមហាជនចូលរួមខឹងសំបានជាមួយអ្នកស្រីសាំងសម៉ាលីជំវិញការលើកឡើងរបស់លោកខូនសារឿនដែលបានបោលពាកចាញ់ផ្ចាក្នុងគ្រាដែលគ្រូសាលោកគ្រូអេពូថងកំពុងមានຕົកយ៉ាងដូចនេះឡើយ